ពាក់ក្រព្រព្រៃអាសង្ហាមើលបានណាអាកំចិលអែងត្រូវខ្ញុំកញ្ចែត្រូវប្រយ័ត្នថាជាចាប់ប្រផេះមកដែរទេអីហេតុអីបានជាខ្ញុំអញ្ចឹងឯងបលីជាមួយពួកខ្ញុំមកហើយខ្ញុំផ្លុំកញ្ចែល្អជាងដងឯងដងឯងខ្ញុំទើបតែភ្ញាក់ពីដេកមិនអាចដេកទៀតបានទៅបានស៊ីសាច់ជាមទេខ្ញុំរងទុកបន្តិចចុះអូយឃ្លានដល់ឡៃវើយអាយយងងឹតខ្លាំងណាស់ខ្ញុំមិនខ្លាចទេខ្ញុំមិនខ្លាចទេអាយអាហើយក្រមេមានដៃទឹកដែលគ្មានគូស្ត្រីប្រកួតដែលទឹកអស្ចារទទួលបានដៃនេះនឹងអាចគ្រប់គ្រងព្រៃបានដែរមិនខ្លាចអ្នកណាទាំងអស់អញ្ចឹងក្រុមតដៃមួយនេះខ្ញុំមិនបាច់ខ្លាចចោលទៀតនោះទេខ្ញុំចង់គ្រប់គ្រងព្រៃនេះឲ្យខ្ញុំមកខ្ញុំមកខ្ញុំមកខ្ញុំខ្ញុំមិនស៊ីឯងទេឲ្យទៅដៃមកខ្ញុំប្រយោជន៍ខ្ញុំប្រាប់ថាខ្ញុំមិនស៊ីឯងទេឲ្យកំពីដាវមកខ្ញុំមកកំចិលមកឯសោះមិនអញ្ចឹងទេខ្ញុំស៊ីកំពីនេះអស់ហើយឯងមានដាវក៏ឯងមិនចេះប្រាដែរអូយអារិយរាយឯងកុំគិតបែបនេះអីណាពួកយើងរួមពួកយើងរួមដៃគ្នាទៅយ៉ាងម៉េចដែរពួកយើងរកដាវទឹកទាំងអស់គ្នាទៅអីទាំងអស់គ្នាកុំខ្លាចរឿងគឺបែបនេះទេមេត្រាទី2053របស់មេភូមិជាមយើងដាក់ខាត់ក៏មិនអាចជឿជាក់ពាក្យសន្យារបស់ចចប់នោះទេអាចចប់មួយនេះប្រកាសជាមានអបាយកលផ្សេងហើយខ្ញុំនៅតែបន្ទុកចិត្តមិនបានទេត្រូវតែទៅជាមួយគ្នាស្អីស្អាតដែរឯងទៅប្រាប់មេភូមិទៅអ
ាសង្ហាអាកំជិលពួកយើងជាមួយអារិទ្ធរាយមិនបានទេពួកឯងគិតថាទៅដើរលេងអើបានទៅជាមួយគ្នាទៅជាមួយគ្នាគួរតែស្លាប់មែនវៃឲ្យយកអុយអងហើយពួកឯងមើលទៅក្នុងកាពីទៅតាមមានបញ្ចុះបាយអីបានគ្នានេះហេទុកឲ្យខ្ញុំចុះដៃទៅឆ្វេងមុខដៃស្ដាំបកក្រោយជើងស្ដាំទៅមុខជើងឆ្វេងបកក្រោយត្រឡប់ក្បាលកន្ទុយវាឡើងទៅលើទៅឆាប់ឡើងឆាប់ឡើងមិនមែនអានទេអញ្ចឹងចោះល្ងងទីបំផុតខ្ញុំអាចយកដៅបានហើយពួកអាចៀមល្ងងខ្ញុំយកដៅនេះបានហើយប្រកាសជាសម្រាប់ពួកឯងចោលជាមិនខានទេត្រៀបរលឹងហើយឆាប់ចេញទៅអារីយ៉ារីមិនគួរណាជឿឯងសោះខ្ញុំគេស្រីស្អាតណាស់មិនផងពួកអារីនេះហើយនឹងចូលចាប់ប្រភេទនាំគ្នាចូលទៅព្រៃរកបានតែបាត់ហើយស្អីជាមួយនរណាគេជាមួយនឹងចូលចាប់ប្រភេទអូអើយអាយូយពួកអាយត្រឡប់មកវិញហើយហើយនឹងចាប់វាមកទៀតផងលោកមិនផងមានដាវទឹបដែលកប់មកជាច្រើនឆ្នាំហើយក្នុងសៀវភៅសរសេរថាដាវនេះធ្វើពីដែកដ៏ល្អនៅពេលដែលរៀនចេះប្រើគឺអាចគ្រប់គ្រងប្រិយបានហើយលើកនេះមិនចាំបាច់ខ្លាចចោតទៀតនោះទេមែនទេយើងទាំងអស់គ្នាមានដាវទឹបមួយនេះថ្ងៃក្រោយមិនខ្លាចចោតទៀតទេមែនទេមែនហើយមិនចាំទៀតពួកយើងអាចតបតនឹងចោតប្រភេទបានទៀតផងអើយខ្ញុំខ្លាចឈាមហ បងគឺជាចចកដែលគ្មានបានការសំបីដើកទឹកក៏ត្រូវឈាមយកទៅបាត់ដែរអុយអាយអូចចកប្រផាកចេញមកស្លាប់មកហើយនៅមានចចកក៏ហំទៀតឲ្យពួកឯងលក់រសជាតិដើកទៅម្ដងអូនសំឡាញ់តែគិតយ៉ាងម៉េចទៅណោះ
ឃើញនេះទៅពួកឯងកុំអើយយើងក៏បានរៀននៅក្បាច់គុណពាក់កណ្ដាលដែរក្បាច់គុណរបស់ឯងមិនខ្លាំងដូចជាយើងប្រហែលទេចាច់ហិចយកចាច់ប្រផេះចូលមកចោហើយហើយបាយអរមែនអរអីគ្រីណាស់ជួបផ្សេងលើកោហៀនមកទៀតទេណារីរីណៃប្រើដៃទឹកនោះជារោមរបស់ខ្ញុំធ្វើឲ្យភ័យឡើងផ្ដាសាយប្រហែលថ្ងៃឯចាំខ្ញុំណាស់នៅពេលដែលខ្ញុំលួចដៃទឹកនោះបានខ្ញុំប្រកាសចេញឲ្យឯសាឡបងរស់ចិត្តនេះម្ដងជាមិនខាននោះទេអីអីអីអាចចកល្ងងថែមទាំងល្ងើមកក្បាលនេះលើកមុនវាយហើយនៅបរមរៀងនៅចង់មកលួចតើទៅទៀតដាច់ខាតបានឲ្យឯងនោះទេចាញ់ហើយនៅលើកនេះខ្ញុំត្រូវតែជោគជ័យពួកយើងអាចចោកដើមឈើហើយលូតចូលទឹកមិនល្អហើយកម្លាំងខ្ញុំអន់ពេកហើយដើមទឹកត្រូវទៅចោកប្រភេទដើមយុទ្ធបាត់ហើយនៃណាគឺនៅតលេដែលមានត្រីស៊ីមនុស្សនោះណាចោកប្រភេទលូតចូលទឹកនោះដើម្បីយកដើមទៅហើយអញ្ចឹងខ្ញុំទៅដាក់ទឹកថែមទៀតអញ្ចឹងខ្ញុំទៅយកកន្ត្រែងកាក់ខ្សែរបស់ចាចប្រផេះខ្ញុំទៅលើកទឹកចិត្តពួកឯងខ្ញុំខ្លាចឈាមខ្ញុំអាចវិលមុខអាយោនេះជួយផងជួយផងជួយផងអាយោអាយោជួយផងជួយផងចេះប្រើដៃល្អបែបនេះទេហើយខ្ញុំក៏ខ្លាចដៃប្រើដៃនេះហ៎ទាំងអស់គ្នាខំរកទៅប្រកាសចេះឲ្យរកឃើញខ្ញុំគិតថារំខាញ់នោះទេអញ្ចឹងគឺមិនអាចគ្រប់គ្រងព្រៃឈើនេះទេតើតើប្រហែលជាចាក់នៅក្នុងទឹកនោះហើយតើវាយ៉ាងម៉េចទៅកាលពីមុនណាយើងគ្មានដៃនេះក៏អាចយកឈ្នះចចកបានដែរគឺខ្ញុំឃ្លាតហើយត្រឡប់ទៅផ្ទះវិញយើម៉ែណៃហើយខ្ញុំតែមានដៃគំពីពាក្យកណ្ដាលទៀតគឺហៅឲ្យលោកមេភូមិធ្វើដៃថ្មីមួយទៀតហើយយើងប្រកាសជាតឡប់មកសងសឹកវិញអាយយ